បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានស្នាប់និងចំណេះដឹងផ្សេងៗតាមបណ្ដាយ YouTube បងគ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាអីយ៉ាមេឃកំពុងតែភ្លៀងធ្លាក់ស្រិចស្រិចផងស្រាប់តែព្រៀបសវត្តទំលាយរូបប៉ុន្មានសន្លឹកនេះរួចឆ្លៀតពលពាកឡើងមកអែមទៀតថា ដល់ថ្ងៃដល់ខែស្រូវទុំបងហើយនឹងមុំបាទแฟนๆក៏ដូចជាមហាជនមិនតិចអ្នកទេច្បាស់ជាស្គាល់ជាក់ជាមិនខានកំពូលតារាចម្រៀងព្រាបសវត្តនោះដែលបច្ចុប្បន្នកំពុងជ្រោកក្រោប្រតិកម្មកលាក់ស៊ីនវត្រាហើយនឹងភាពល្បីល្បាញរបស់លោកមានទាំងនៅក្នុងប្រទេសកម្ពុជានិងនៅក្រៅប្រទេសផងដែរ បាទលោកត្រូវបានគេចាត់ទុកថាជាតារាចម្រៀងលំដាប់ពិភពលោកថែមទៀតផងព្រោះលោកធ្លាប់ត្រូវបានអញ្ជើញចូលរួមនៅកម្មវិធីប្រគំតន្ត្រីតំណាងប្រទេសកម្ពុជាច្រើនលើកកាលពីពេលកន្លងទៅនៅក្រៅប្រទេសបាទលោកព្រាបសវត្តនិងភរិយាមានកូនប្រុសធំធំអស់ហើយដល់ទៅ3នាក់ឯណោះដែលមាន ដូចជាសវត្តមនីនិងសវត្តមនីនិតនិងសវត្តមនីសរីវ័នលោកព្រាបសវត្តបានរៀបការជាមួយនឹងភរិយាឈ្មោះឡុងស្រីមុំក្នុងឆ្នាំ 1997 នៅភ្នំពេញបាទជាញឹកញាប់ខ្លាំងណាស់លោកតែងតែចូលបាយផ្ទះធ្វើម្ហូបឲ្យភរិយាញ៉ាំនិងមើលទៅប៉ុនប្រសពនិងពូកែខ្លាំងណាស់ បាទចំណែកនៅមុននេះបន្តិចថ្ងៃទី 30 ខែវិច្ឆិកាឆ្នាំ 2021 ខណៈពេលមេឃកំពុងតែភ្លៀងធ្លាក់ស្រិចស្រិចគេឃើញលោកព្រាបសវត្តបានបង្ហោះរូបភាពដ៏គួរឲ្យផ្អែមល្ហែមប៉ុន្មានសន្លឹកជាមួយនឹងភរិយារួចពូលពាកឡើងមកអែមថាដល់ថ្ងៃដល់ខែស្រូវទុំបងហើយនឹងមុំមុខច្រូតស្រូវជាមួយនឹងគ្នា បាទឃើញបែបនេះแฟนๆចូលទៅខមមិនព្រាបថាไอดอลចេះច្រូតទៀតសន្យាស្រុកស្រែស្វីតដល់ហើយប្អូនไอดอลរបស់ខ្ញុំបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Subscribe Like ទៅកាន់ឆានែលរបស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា